អ្នកវិភាគថារដ្ឋាភិបាលគូទាក់ទាញមនុស្សឲ្យទៅរស់នៅតំបន់ព្រំដែនអ្នកវិភាគថាការរៀបចំប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធនិងការបង្កើតគោលនយោបាយផ្ដល់ដីធ្លីដល់ពលរដ្ឋដែលគ្មានដីធ្លីឲ្យទៅរស់នៅព្រំដែនគឺជារឿងសំខាន់ដើម្បីទប់ទល់ការឈ្លានពានពីសំណាក់ប្រទេសជិតខាងតែយ៉ាងណាអ្នកវិភាគថារដ្ឋាភិបាលត្រូវតែគិតគូរឲ្យបានគ្រប់ជ្រុងជ្រោយជាពិសេសផ្ដោតលើដំណាភាពនិងផលប្រយោជន៍ជាតិអ្នកវិភាគនយោបាយលោកមនិតឡៅមង្ហៃជំរុញឲ្យរដ្ឋាភិបាលត្រូវមានផែនការច្បាស់លាស់រួមទាំងដំណាភាពគិតពីផលប្រយោជន៍ជាតិជាធំត្រូវមានច្បាប់លុបចោលការហាមសម្បទានលក់ជួលដីក្នុងភូមិឃុំស្រុកណាជាប់ព្រំដែនទៅឲ្យជនណាដែលគ្មានឪពុកម្ដាយជាជនជាតិខ្មែរនិងតែងតាំងនាយទាហានជាន់ខ្ពស់ជាអភិបាលស្រុកហើយតែងតាំងមេឃុំជំទប់ឃុំតាមឃុំជាប់ព្រំដែនដោយពុំចាំបាច់បោះឆ្នោតលោកថាការធ្វើបែបនេះដើម្បីបង្កភាពងាយស្រួលឲ្យពួកគេអាចរស់នៅតាមបន្ទាត់ព្រំដែនក្រុមយុវជនចលនាមេដាធម្មជាតិបដិញ្ញាចិត្តបន្តការងារបរិស្ថានបើទោះជាប្រឈមជាប់គុកច្រវាក់បន្ទាប់ពីរដ្ឋាភិបាលចាប់ខ្លួនសកម្មជនចលនាមេដាធម្មជាតិចំនួន5នាក់ដាក់ពន្ធនាគារក្រុមសកម្មជនបរិស្ថាននិងសង្គមមួយចំនួននៅតែមានគោលជំហររឹងមាំធ្វើការការពារបរិស្ថានបន្តទៀតពីព្រោះពួកគេមើលឃើញថាការការពារធនធានធម្មជាតិគឺជាការពារប្រយោជន៍រួមរបស់ប្រជាពលរដ្ឋខ្មែរពួកគេអះអាងថាការចាប់ខ្លួនសកម្មជនចលនាមេដាធម្មជាតិដាក់គុកមិនបានធ្វើឲ្យពួកគេភ័យតក់ស្លុតឡើយផ្ទុយទៅវិញពួកគាត់កាន់តែមានទឹកចិត្តរឹងមាំនិងមោះមុតថែមទៀតចៅក្រមកាត់ក្តីសកម្មជនចលនាមេដាធម្មជាតិជាប្រពន្ធមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលយុវជនចលនាមេដាធម្មជាតិ5នាក់ជាប់ពន្ធនាគាររយៈពេលជាង1ខែមកហើយក្រោយពីប្រធានក្រុមប្រឹក្សាជំនុំជម្រះសាលាដំបងរាជធានីភ្នំពេញអ្នកស្រីអុករិទ្ធគុន្ធាសម្រាប់ឲ្យពួកគាត់ជាប់ពន្ធនាគារពី6ទៅ8ឆ្នាំពីបទរួមគំនិតក្បត់និងប្រមាថព្រះមហាក្សត្រអ្នកស្រីអុករិទ្ធគុន្ធាជាអ្នកកាន់សំណុំរឿងនេះជាអនុប្រធានសាលាដំបងរាជជាធានីភ្នំពេញជាប្រពន្ធលោកជីវសង្ហារដ្ឋលេខាធិការក្រសួងយុតិធធនិងជាអតីតប្រធានគណៈមេធាវីកម្ពុជាបច្ចុប្បន្នលោកជីវសង្ហាជាសមាជិកគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនស្ថាបនិកអង្គការចលនាមេដាធម្មជាតិលោក Alejandro González Davidson ថ្លែងថាចៅក្រមប្រភេទនេះមិនឈលលើគោលការណ៍ច្បាប់ឬចំណេះដឹងដែលបានរៀនសូត្រពីសាលាទេត្រឹមជាឈ្នន់របស់អ្នកនយោបាយក្រុមគ្រួសារត្រកូលហ៊ុនរកស៊ីខុសច្បាប់ក្នុងទំហំទឹកប្រាក់ 49,000 លានដុល្លារអ្នកស្រាវជ្រាវរកឃើញថាមានការឆោបោកគ្រប់គ្រងប្រតិបត្តិការគ្រីបតូចំនួន 49,000 លានដុល្លារជាប់ពាក់ព័ន្ធនឹងគ្រួសារត្រកូលហ៊ុនក្រុមហ៊ុនស្រាវជ្រាវឈ្មោះ Chainalysis កាលពីថ្ងៃទី29ខែសីហាថារដ្ឋាភិបាលកម្ពុជាអនុញ្ញាតឲ្យកម្មវិធីផ្សាយអនឡាញឈ្មោះថា Huiwan Guarantee ដែលត្រូវបានបង្កើតឡើងដោយសម្ព័ន្ធក្រុមហ៊ុន Huiwan Groupបានដំណើរការប្រតិបត្តិការរូបិយប័ណ្ណគ្រីបតូជាង 49,000 លានដុល្លារចាប់ពីឆ្នាំ2021កាលពីថ្ងៃទី10ខែកក្កដាក្រុមហ៊ុនតេណានីប្រតិបត្តិការកុំព្យូទ័រតាមប្រព័ន្ធបច្ចេកវិទ្យាឈ្មោះ Elliptic ដែលមានមូលដ្ឋាននៅទីក្រុងឡុងចក្រភពអង់គ្លេសបានលាតត្រដាងថាបងជីដូនមួយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតគឺលោកហ៊ុនតូគឺជានាយកមួយរូបនៃក្រុមហ៊ុន Huiwan Pay
្ត្រីទូរគតម្នាក់នៅស្រុកថ្មគោលខេត្តបាត់ដំបងត្រូវអាជ្ញាធរបំពានយកដីធ្លីនិងគម្រាមកំហែងស្ត្រីទូរគតដែលផ្ទុកជំងឺអេដស៍ម្នាក់នៅស្រុកថ្មគោលខេត្តបាត់ដំបងអះអាងថាអាជ្ញាធរបានជីកយកអាចដីយកមកលក់ក្រំលេះស្ដារប្រឡាយដែលបណ្ដាលឲ្យប៉ះពាល់ដល់ដីលំនៅឋានស្ទើរទាំងស្រុងរបស់អ្នកស្រីគណៈដែលក្រុមអាជ្ញាធរបានគម្រាមកំហែងមិនឲ្យគាត់ទាមទាររកយុត្តិធម៌ថែមទៀតផងស្ត្រីរូបនេះស្នើឲ្យថ្នាក់ដឹកនាំរដ្ឋាភិបាលបញ្ជូនតំណាងមន្ត្រីឲ្យចុះស្រាវជ្រាវរឿងនេះដើម្បីរកយុត្តិធម៌ជូនគាត់នៅក្នុងជីវិតចុងក្រោយ។